យើងជាកូនចៅបានបំពេញសេចក្តីល្អហើយស្ដាប់ញោមញាតជាម្ចាស់បុណ្យគាត់រៀបរាប់ក្នុងមួយជីវិតដែលគាត់ខិតខំថែរក្សាចិញ្ចឹមបីបាច់លោកឪពុកប្រកបដោយគន្លងធម៌រហូតដល់តែពេលនេះគាត់អនិច្ចធម៌ទៅក៏នាំគ្នាធ្វើបុណ្យជូនទៅទៀតនេះនេះតួនាទីជាកូនល្អហើយយើងមិនបាច់សម្លឹងគិតឃើញថាការធ្វើបុណ្យនេះបានដល់គាត់ឬក៏មិនបានអីគឺមិនដឹងទេគឺសំខាន់បានក៏ដោយមិនបានក៏ដោយឃើញដោយភ្នែកក៏ដោយមិនឃើញក៏ដោយត្រូវតែធ្វើពីព្រោះវាជាតួនាទីរបស់កូនពពុទ្ធលោកសំដែងតួនាទីរបស់កូននឹងឯងមាន5យ៉ាងព្រះអង្គប្រុសនិងបរោះម្នាក់នោះនៅក្នុងសកិលលកសោតអត់ដឹងឯងញោមអើយឪពុកផ្ដាំកូនអើយអត់ពីពុកទៅកូនឯងថ្វាយង្គមទិសទាំង6ណាកូនបាទពុកស្រាប់តែឪពុកស្លាប់ទៅមែនអត់ធ្វើបុណ្យឲ្យទៅថ្វាយង្គមទិសមែនព្រលឹមឡើងចេញទៅក្រៅភូមិថ្វាយង្គមពិលិចពីកើតជាងវិធ្បងរាល់ថ្ងៃបានព្រះអង្គយាងមកបំភ្លឺព្រះអង្គយាងមកសួរថាមាននប់ណែឯងធ្វើអីមានសក់មានមុខកតឹកជោកឯនោះថាខ្ញុំរាប់អានពីឪពុកកាលនៅរស់ផ្ដាំឲ្យខ្ញុំថ្វាយង្គមទិសឥឡូវគាត់ស្លាប់ហើយខ្ញុំថ្វាយង្គមទិសតាមបានព្រះអង្គប្រាប់មនីរមាននប់មិនមែនអញ្ចឹងទេមានន័យថាឪពុកស្លាប់ទៅមែនបើកូនកាន់ធွာទាំង6បានកូននឹងឯងដូចឪពុកអត់ស្លាប់ទេដូចឪពុកនៅតែជាមួយកូនរហូតប៉ុន្តែបើកូនកាន់ធွာទាំង6នឹងមិនបានទេគឺបាត់បង់ហិនហោចអស់ទ្រព្យសម្បត្តិដូចឆ្ងាយពីឪពុកអញ្ចឹងគឺកុំឲ្យកូនប្រព្រឹត្តអាបៀតដល់លេងហួសពេលវេលាសែកគប់បាបប្រមិត្តព្រះអង្គក៏សម្ដែងទោសឲ្យស្ដាប់ជាប់សពគ្រប់ទៅព្រះអង្គថាបើកូនណាប្រព្រឹត្តធွာទាំង6យ៉ាងនេះហើយទ្រព្យសម្បត្តិវិនាសហិនហោចឆ្លោះទាស់បងប្អូនកើតជំងឺជាប់ដានជើងចោលឬក៏ទៅជាបាត់បង់ទ្រព្យសម្បត្តិវិនាសផ្សេងផ្សេងហើយបើកូនណាខែរសាធွာ6នេះដោយមិនប្រព្រឹត្តខុសទាំង6យ៉ាងនេះឪពុកម្ដាយស្លាប់ទៅមែនដូចអត់ស្លាប់ទេដូចឪពុកនៅតែជួយថែកូនកូននឹងគ្រួសារនឹងរីកចម្រុងចម្រើនអញ្ចឹងបានព្រះអង្គថាមនាលមាននប់គេរាប់អញ្ចេះទិសទាំង6ទិសខាងកើតគឺទិសមេត្តាបិតាទិសខាងត្បូងទិសគ្រូអាចារ្យទិសខាងលិចទិសបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ទិសខាងលើសាមណព្រាហ្មណ៍ទិសខាងក្រោមជាទិសសកម្មករ